ចំណែកឯសហរដ្ឋអាមេរិកនៅតែរក្សាជំហរធ្វើអន្តរាគមន៍យោធានៅក្នុងប្រទេសសេរីដដែល ប្រធានាធិបតីសហរដ្ឋអាមេរិកលោកបារ៉ាអូបាម៉ាបានមានប្រសាសន៍កាលពីថ្ងៃសុក្រម្សិលមិញថាលោកកំពុងធ្វើការសម្រេចចិត្តយ៉ាងចង្អៀតចង្អល់មួយក្នុងការកំណត់ឆ្លើយតបចំពោះការវាយប្រហារដោយអាវុធគីមីកាលពីសប្តាហ៍មុននៅក្នុងប្រទេសសេរីនៅក្នុងពេលមានប្រសាសន៍ទៅកាន់ក្រុមអ្នកសារព័ត៌មាននៅទីក្រុងវ៉ាស៊ីនតោនក្នុងកិច្ចប្រជុំមួយមេដឹកនាំ នៅតំបន់បាល់ទិកនោះលោកអូបាម៉ាបន្តថាក្នុងលទ្ធភាពឆ្លើយតបរបស់សហរដ្ឋអាមេរិកតាមបែបណាមួយនោះគឺមិនតេតិនទៅនឹងការបដិញ្ញាចិត្តដោយប្រើអាណត្តិយូរអង្វែងនោះទេលោកអូបាម៉ាបន្តថាបើសិនជាមានការសម្រេចឆ្លើយតបដោយយុទ្ធសាស្ត្រយោធានោះគឺក្នុងប្រទេសសេរីហើយនោះក៏អនុវត្តយុទ្ធសាស្ត្រអន្តរាគមន៍នេះគឺត្រូវបានចាប់ផ្ដើមស្របពេលជាមួយគ្នាតែម្ដង ស្របពេលជាមួយនោះលោកបន្ថែមទៀតថាសហរដ្ឋអាមេរិកត្រូវតែរៀបចំខ្លួនដើមឲ្យរួចជាស្រេចសម្រាប់តម្រូវការចាំបាច់នៅពេលណាមួយប្រឆាំងចំពោះការប្រើប្រាស់អាវុធគីមីនៅក្នុងប្រទេសសេរីនោះ